ប្រធានបេសកជនជាទីស្នេហាកម្មវិធីព័ត៌មានថ្ងៃនេះរួមមានដំណឹងជាអាចលោកនាយករដ្ឋមន្ត្រីទទួលជួបរដ្ឋមន្ត្រីសេដ្ឋកិច្ចនិងទេសចររូម៉ានីអនុវត្តល្អការងារអភិរក្សវប្បធម៌ប្រសិទ្ធភាពស្ដារកណ្ដាលចំណែកកសិផលថ្នាក់តំបន់កសាងតំបន់កាហ្វេគុណភាពខ្ពស់ តេស្នេកជនជាទីមេត្រីថ្ងៃទី22ខែកក្កដាសម័យប្រជុំរដ្ឋសភាបានធ្វើការប្រជុំពេញអង្គអំពីលទ្ធផលខ្លលមើលការដោះស្រាយសំណើរបស់ម្ចាស់ឆ្នោតផ្ញើឡើងសម័យប្រជុំលើកទី5រដ្ឋសភានីតិការទី15តាមរបាយការណ៍អយដឹងថាមានពីប៉ុនប្រាំពីរយហកសិបប្រាំសំណើរបស់ម្ចាស់ឆ្នោតផ្ញើឡើងសម័យប្រជុំលើកទី5រដ្ឋសភានីតិការទី15ក្នុងនោះមានការសិបប្រាំបួនក្បៀសប្រាំភាគរយ បានផ្ញើទៅដល់បណ្ដាស្ថាប័នមានសមត្ថកិច្ចវិនិច្ឆ័យហើយមានសំណើជាច្រើនបានពិនិត្យដោះស្រាយខ្ញុំឃើញបណ្ដាក្រសួងភ្នែកបណ្ដាភូមិភាកស្ថាប័នកាន់តែមានស្មារតីទទួលខុសត្រូវក្នុងការដោះស្រាយសំណើរបស់ម្ចាស់ឆ្នោតក្នុងនោះមានសំណើជាច្រើនត្រូវអនឡាញក្នុងនោះមានសំណើកែតម្រង់អនុក្រឹត្យលេខ133អំពីការអនុវត្តមាត្រា1ចំនួននៃច្បាប់ធានារ៉ាប់រងសុខាភិបាលកែសម្រួលអំពីយន្តការគ្រប់គ្រងបណ្ដាកម្មវិធីកូដាជាតិ បញ្ហាជាប់ជំពាក់ក្នុងការបើកផ្តល់ថវិកាបណ្ដាក់ទុនសាធារណៈដោះស្រាយបញ្ហាពិបាកអនុវត្តដោយព្រមព្រំគ្នានៅគម្រោងផ្លូវលំនឹងជាច្រើនបានភូមិភាគជាច្រើននិងប្រជាជនគាំទ្រអស់ពីចិត្តទន្ទឹមនឹងការវិដំឡែកខ្ពស់ចំពោះការខិតខំក្នុងការដោះស្រាយសំណើរបស់ម្ចាស់ឆ្នោតតំណាងទាំងឡាយបានស្នើថា ត្រូវតែបន្តការដោះស្រាយដែលមិនទាន់បានដោះស្រាយពិសេសគឺសំណើពាក់ព័ន្ធដល់វិស័យសុខាភិបាលនិងអប់រំក្នុងពេលអាសន្នជំងឺកូវីដផ្ទុះឡើងដោយសារករណីជ្រាបជំងឺកើនឡើងជាបន្តបន្ទាប់ហេតុនេះអង្គភាពដែលបានខ្ចីទំនិញសម្ភារៈសុខាភិបាលជាគីមីរបស់អង្គភាពផ្គត់ផ្គង់អង្គភាពអាជីវកម្មឯកជនមកដល់ពេលនេះ មិនតាន់បានទូទាត់ដោយសារជាប់ចំពាក់អំពីបែបបទទិញបំពាក់នៅខេត្តបន្ទុងចំនួនបំណុលនេះគឺ96,000លីត្រតាមសេចក្តីកំណត់អំពីការទិញការប្រជែងមើលការគ្មានវិធីខ្ចីបុលទេមកតាំងពីនេះសេចក្តីសម្រេចលេខ96របស់រដ្ឋាភិបាលខិតខំដោះស្រាយរួចរាល់បញ្ហាខ្ចីបុលឲ្យបានរួចរាល់មុនថ្ងៃទី 31ធ្នូឆ្នាំ2021សប្តាហ៍ចំនួនថវិកាខ្ចីបុលគឺ1692,792,000,000ដុំបញ្ហានេះដោយសារមិនទាន់មានសេចក្តីកំណត់ក្នុងច្បាប់ហេតុនេះរដ្ឋាភិបាលមកតែត្រូវរៀបការជូនគណៈកម្មាធិការរដ្ឋសភាដើម្បីមានយន្តការវិនិច្ឆ័យពេលថ្មីៗនេះស្ថានភាពបង្រៀនបន្ថែមផ្ទុយពីសេចក្តីកំណត់មានទំនោរកើនឡើងមេរៀនក្នុងថ្នាក់មិនចាប់ចុងចាប់ដើមហើយបានបន្តក្នុងបណ្ដាថ្នាក់រៀនបន្ថែម ខ្ញុំស្នើរដ្ឋាភិបាលចង់ឲ្យការឲ្យក្រសួងផែនការនិងវិនិយោគយកការបង្រៀននិងរៀនបន្ថែមបញ្ចូលក្នុងបញ្ជីឈ្មោះផ្នែករបរធ្វើអាជីវកម្មមានលក្ខខណ្ឌខ្ញុំស្រាប់តែក្នុងការយកការងារនេះចូលក្នុងបញ្ជីឈ្មោះផ្នែករបរធ្វើអាជីវកម្មមានលក្ខខណ្ឌប៉ុន្តែចំនួនសាលារៀន 37,000កន្លែងខ្ញុំមានបំណងថាអ្វីដែលកើតឡើងក្នុងបរិស្ថានក្រៅសាលារៀន ក្រសួងអប់រំនិងបណ្ដុះបណ្ដាលសង្ឃឹមថារដ្ឋអំណាចភូមិភាគគប់សំជាមួយយើងខ្ញុំដើម្បីអាចត្រួតពិនិត្យការងារនេះប្រអីបើថិតនៅក្រៅសាលាក្រសួងអប់រំនិងពិបាកត្រួតពិនិត្យបានរសេថ្ងៃទី22ខែកក្កដាលោកនាយករដ្ឋមន្ត្រីហ្វាមវិនជិនបានទទួលជួបប្រធានប្រតិភិដ្ឋនិងទេសចររូម៉ានីលោកស្តេហ្វានរីឌូអូបេរ៉ាដែលអញ្ជើញមកទស្សនកិច្ចការងារនៅវៀតណាម លោកនាយករដ្ឋមន្ត្រីហ្វាមវិនជិនបញ្ជាក់ថាវៀតណាមតែងមើលសំខាន់ទំនាក់ទំនងមិត្តភាពប្រពៃណីជាមួយរូម៉ានីថ្លែងអំណរគុណរូម៉ានីក្នុងតួនាទីជាប្រធានសហភាពអឺរ៉ុបឆ្នាំ2019បានជំនួយយ៉ាងច្រើនក្នុងការបង្ហើយកិច្ចចរចានិងចុះហត្ថលេខាលើសេចក្តីព្រមព្រៀង FVFTA និងស្ថិតក្នុងចំណងបីប្រទេសដំបូងបង្អស់ក្នុងសហភាពអឺរ៉ុបផ្ដល់សេចក្តីចាប់បាន EVIPA លោកនាយករដ្ឋមន្ត្រីស្នើថាពេលខាងមុខភាគីទាំងពីរបង្កើនការដោះដូរប្រតិភូគ្រប់ជាន់ថ្នាក់ជំរុញទំនាក់ទំនងសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគជាក់ស្ដែងគឺបើកទូលាយទីផ្សារឲ្យមុខទំនិញដែលជាអត្តសម្បត្តិរបស់ប្រទេសទាំងពីរក្នុងនោះមានមុខទំនិញកសិផលជលផលរបស់វៀតណាមដូចជាកាហ្វេ
ដែលមានការប្រកាសថាប្រទេសកម្ពុជាបានចុះហត្ថលេខាជាមួយអង្គការសហប្រជាជាតិដើម្បីបន្តការអនុវត្តកិច្ចសហប្រតិបត្តិការក្នុងបណ្ដាវិស័យកសិកម្មពលកម្មបណ្ដាប់ដូរឌីជីថលធម្មពលកកកើតឡើងវិញបរិស្ថានសុខាភិបាលផលិតផលឱសថវប្បធម៌អប់រំបណ្ដុះបណ្ដាលពិសេសគឺបណ្ដុះបណ្ដាលប្រភពធនធានមនុស្សសម្រាប់វិស័យប្រេងឧស្ម័ន រដ្ឋមន្ត្រីសេដ្ឋកិច្ចអាជីវកម្មនិងទេសចររូម៉ានីវាតម្លៃខ្ពស់និងសង្ឃឹមថាដោយសក្តានុពលសហប្រតិបត្តិការអំពីពាណិជ្ជកម្មវិនិយោគរវាងប្រទេសទាំងពីរលើកខឿនគ្រឹះទំនាក់ទំនងប្រពៃណីល្អប្រសើរហើយអះអាងថានឹងគប់សំជិតស្និទ្ធជាមួយភាគីវៀតណាមព្រមទាំងជំនួយអង្គភាពអាជីវកម្មភាគីទាំងពីរសហប្រតិបត្តិការមានប្រសិទ្ធភាពថែមទៀត តាមនេះសូមអញ្ជើញទស្សនិកជនតាមដានព័ត៌មានសំខាន់ៗមួយចំនួនភាគីទាំងពីរបានឯកច្ឆន្ទអំពីទិសដៅសហប្រតិបត្តិការរវាងបកទាំងពីរនិងប្រទេសទាំងពីរនាពេលខាងមុខក្នុងបណ្ដាវិស័យនយោបាយទំនាក់ទំនងការបរទេសសេដ្ឋកិច្ចអប់រំដោះដូរបទពិសោធន៍ក្នុងការកសាងបកគប់សំក្នុងបណ្ដាវេទិកាពហុភាគី គណៈបកនយោបាយនិងបណ្ដាបញ្ហាក្នុងតំបន់និងអន្តរជាតិក្នុងនោះមានការធានាសន្តិភាពនិងសន្តិសុខនៅតំបន់សមុទ្រខាងកើតលើមូលដ្ឋានស្របនឹងច្បាប់អន្តរជាតិនិងធម្មនុញ្ញរបស់អង្គការសហប្រជាជាតិឱកាសនេះភាគីទាំងពីរបានចុះហត្ថលេខាលើសេចក្តីព្រមព្រៀងសហប្រតិបត្តិការរវាងបកកុម្មុយនីស្តវៀតណាមនិងគណៈបកអាស៊ីបៃសានថ្មី គណៈកម្មាធិការសុវត្ថិភាពចរាចរណ៍ជាតិបានចាត់តាំងពិធីរំលឹកវិញ្ញាណក្ខន្ធអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ឆ្នាំ2023ប្រធានបទឆ្នាំនេះគឺគោរពច្បាប់ដើម្បីកសាងវប្បធម៌សុវត្ថិភាពក្នុងភាពជាក់ស្ដែងចំនួនករណីគ្រោះថ្នាក់ចរាចរណ៍បានថយចុះប៉ុន្តែចំនួនអ្នកស្លាប់នៅតែច្រើនដល់ខែកន្លងក្នុងប្រទេសទាំងមូលកើតមានគ្រោះថ្នាក់ចរាចរណ៍ជាង9000ប៉ុណ្ណឹងរងរបួសជិត7000នាក់ គណៈកម្មាធិការសុវត្ថិភាពចរាចរណ៍ជាតិអំពាវនាវជនវៀតណាមគ្រប់រូបចូលប្រតិបត្តិរាល់សក្តិកំណត់អំពីសុវត្ថិភាពចរាចរណ៍ដើម្បីការអភិវឌ្ឍជារបៀបរបស់ប្រទេសជាតិដើម្បីសុវត្ថិភាពរបស់ខ្លួននិងសហគមន៍ដើម្បីកែលម្អជីវភាពរបស់បងប្អូនជនជាតិភាគតិចនៅទីងឿងភូមិភាគទាំងឡាយក្នុងតំបន់បានសកម្មក្នុងការផ្សព្វផ្សាយអនុវត្តគោលការណ៍គោលនយោបាយរបស់បកនិងរដ្ឋរួមជាមួយនោះ គឺលើកទឹកចិត្តប្រជាជនមានគំនិតថ្មីនិងវិធីធ្វើថ្មីមុននេះពេលខេត្តកន្ទុំមានគោលការណ៍កសាងភូមិវីរឿងងាវទៅជាភូមិទេសចរសហគមន៍ប្រជាជនជាច្រើនមានក្តីថប់បារម្ភដោយសារភូមិនៅឆ្ងាយពីមជ្ឈមណ្ឌលស្រុកហើយតាំងពីយូរមកបងប្អូនធ្លាប់តែជាមួយរបរចម្ការមិនសូវមានអ្នកណាចែកធ្វើទេសចរ ប៉ុន្តែពេលស្រុកស្រួលគ្នាទូទាំងភូមិបានរួមគ្នាធ្វើទេសចរតាំងពីដំបូងទេសភាពភូមិបានកែលម្អមានហូមស្តេជាច្រើនបានកសាងឡើងបណ្ដាមុខអាហារប្រពៃណីបានស្ដារមកវិញខ្ញុំយល់ថាការធ្វើទេសចរនេះក៏ជាឱកាសមួយឲ្យបងប្អូនមានចំណូលប្រសិនបើធ្វើបានល្អនឹងមានភ្ញៀវទេសចរគេមកទីមួយគេមកទស្សនាទីពីរគេស្នាក់នៅដូច្នេះបងប្អូនមានចំណូលឲ្យគ្រួសារ ត្រីតែនិយាយប្រាប់អគីយល់ថាទេសចរសហគមន៍នាំមកនៅផលប្រយោជន៍សេដ្ឋកិច្ចដូចម្តេចនាំមកនៅប្រសិទ្ធភាពអំពីសេដ្ឋកិច្ចអំពីវប្បធម៌សង្គមដូចម្តេចឲ្យប្រជាជននាំប្រជាជនទៅកាន់បណ្ដាភូមិទេសចរឲ្យប្រាប់អគីយល់ជាជំហានទីមួយដូចម្តេចហៅថាធ្វើទេសចរសហគមន៍ ទូមឺរំជាស្រុកមានសមាមាត្រគ្រួសារក្រខ្ពស់បំផុតក្នុងប្រទេសទាំងមូលថ្មីបើមានដាំបណ្ដារុក្ខជាតិអូស្ទ្រុតដកមានតម្លៃដូចជាយិនសិនងប់លិនជាដើមប៉ុន្តែបងប្អូននៅតែមានចិត្តសាស្ត្ររងចាំសំអាងលើការជំនួយពីរដ្ឋប៉ុន្តែប៉ុន្មានឆ្នាំជីវិតនេះភូមិភាគមានជំហានវិវត្តយ៉ាងខ្លាំងចាប់ផ្ដើមពីការផ្លាស់ប្ដូរតាំងពីវិធីគិតវិធីធ្វើបងប្អូនហ៊ានបុលទុនបណ្ដាក់ទុនរាប់សិបពាន់លានដុង ដើម្បីចងស្ទំពន់ដាំយិនសិនងកលិនធ្វើឲ្យប្រភេទរុក្ខជាតិអសត់នេះខ្លាយជាការពេញនិយមគួយលៀកកែវៀកថៃដោយការផ្លាប់ដូរវិធីគិតវិធីធ្វើក្នុងកងជួរកម្មាភិបាលបកជនពិសេសគឺអ្នកនាំមុខគណៈកម្មាធិការបករដ្ឋអំណាចភូមិភាគជាជំនឿភិកតិកពីការធ្វើពីសតនេះខ្លាយជាទម្រង់ដើម្បីស្ដាយភីក្នុងប្រជាជន ចំពោះភូមិភាគដែលនៅមានគ្រួសារដល់ទៅជិត16000គ្រួសារគឺជាង10%ការកាត់បន្ថយសមាមាត្រគ្រួសារក្រជារាភិបមានអត្ថន័យសំខាន់ពិសេស
nơi sọc rõ tù mơ rống, cậu bị bây chân nằm ảnh vọt tùm rống ní, miền bởi chì chân chật bì bọn cổ xá, bàn chắc phía kỳ rõ. Bí xếch cứ ác rây bằng đá phá lạc tập hồi bí xếch rộp áp hồ mì phía, ở trường riêng khăn ông ca phá lạp đồ vị thí kích, vị thí thuớ. Bàn chùi ôi chì bộ phía bởi bọn bọn chân chật phía tích, nơi khách con túm, bàn cây lùm ơ ớt bọn ẩn. Từ bây, chìa trở rộ nơi đầm này cho đội chôn càng làng. Bạn đại một đòi bền đi, bạn đã ăn gặp hiệp ai chì và càng, lùm nâng tiếp xa bọn chôn chân thầm mây, nơi tì cổ rộng Hồ Chí Minh, nơi tài xa nơi gia, ai tùm nâng sở thờ rập hiếp, nâng mạnh bằng càng thân này, nơi khả năng rạch đất bọn chôn chân thầm mây kháng bộ. Bọn chôn chân Việt Nam bị bọn mà phải buôn, miền sai sắp buôn ăn gặp hiệp ai chì và càng chô ruông, nông đọc mùi cổ rộng tùm nâng lùm nâng, rùa miền, sư biên hà, cửa ngọc bộ phố, bò rời phố, đô chìa. สกอร์ปริงช้าไซซัดเปียหนะไซซัดสลับสดนึ่งอาหารชนัยหรือบรรลัยพลายเชื้อจุลพอลเครื่องเต้เครื่องสมดนึ่งตึกดอกกูประพบตมนึ่งลมนึ่งตีบสาปีมาภัยพรำดาวไซซัดใบผีคร้อยขนมจมน้องมุกตมนึ่งแตงอ่อกรรมวิธีลมนึ่งบ้านอนุวัตรขนมมวยไข่หมุนหนึ่งมวยไข่คร้อยบนโจชนะเวียดนามในไข่ดังนัย ซากันดาเยาวเย่บ้านบังกาลางนักนองดำบันจมเนียวปะแกมก็ช่วยออกกะเลือกผลัดตะพอลบ้านเงินสรูลให้กะเสกอเมียนจระเจนสะเทระเพียบสำหรับผลัดตะพอลระบาคลวนกะสิพอลขนองดำบันบรรจุมบสาจิตเชียงเติบมันซื้อบังประจำนายดักจิงจูนหายสระชงานเชียงโดยชนะเฮยอาทิตย์จุนเคยเมียนตมเนงกู้เจียแตะเตียงอารมเชียง นี่ก็จะชนวนสำหรับอัปซากันดาจำนายยุกกะสิพอถนัดดำบันบ้านบางการลานจุ่มเด้งผลิตมกตำแหน่งกะสิพอปีลำดองกรอยเปิลโดมกทัวจีบกัมเนิบซากันดาเยาวใหญ่เจียงมุชนะมกนี้อาเตติจุนระบบบังน้ำบ้านการลางปีดองบ้านในถาจุ่มนวลบรรลัยบังกายกปีดำบันผลิตเนียก็การลางตามใดประสมใจบ้านประจำไหนเติบดำไหลโลกทอกเจียง ปีดาลัดจอมอกหกโมงดำไหลมวยปอนดองจำไหนปีดาลัดจอมอกเหยาใหญ่แต่ประมาณร้อยดองปันนอตมรงสากัดดาลบ้านดักเนิร์มเชื่อมดอนดับบันผลัดกบปงแต่ช่วยโลกกาสิพอลบ้านจันทร์เชียงนี่เจือตือได้จำหอไอตรงตีสากัดดาลเตียงไหลบ้านปุงรีจิงช่วยไอกาสิพอลเนิร์มภูมิเพียกาสิพอลดับบันเมียนแทมกันไหลหลวก ปริมาณบรรลัยบังกาได้จำหน่ายปีปีร้อยดอลปีร้อยห้าสิบต้นมวยไทยมียุบซากะสิพอลเยาวใหญ่ทัดเนื้อเลือดตีตั้งเมียงเก็บมันเนี่ยก้มงี้สุรุลในกระบายเพลเจียดมาไพเพลเจียดเล็กมวยให้ทำไมนี้เพลเบือนเลื้อนลองทันเยาวใหญ่ก็บ้านดักโจดดำนาคาดูเจียและขณะงี้สุรุลขนมการดักจิ้งจุนกะสิพอลปีแค่ต่างหลายดูเจียลำดองบรรดาแคดดองนำโบโปรโมทมอกสารดี ต้มนิ่งลกดมอาจีวกอลกโดขนมสากันดาลเมียเพียบสมบูรณ์แบบต้มนิ่งนอมมอกปีบรรดาภูมิเพียจุดแข็งต้มรวมสากันดากะสิพอลถนัดดับบอลกมปงใต้สังคมถาคลายเกียร์กันไล่จำนายทำไมช่วยกะสิกอกัดบรรทอยกาบารอมออยจระจิงบานพอลบัดไทยโดยเกียร์กะสิพอลจิตรันสับไงคาราปีตีบซาโอรบคือดำรายการกาแฟกรอบนึ่งกาแฟรมลีระบาดเจนกมปงกักหัวประการนี้กับบักเจงออกการทำไมเอาเวียดนาม ดำเบย์จะมาเรียนนี่หรอนโจทย์ติดสานดีสัตย์ไงเมียนปีรถดับบอลให้ตากาแฟในเตงเวียงอันดับวอดขนาดอันตรายจีดบุญเซอเตเซกหรือก็ไอเอลโอโจรุงสายส่งวัตถุแจงสกัดลบให้การจะมาเรียนเจ้าสัมปองผลักกาแฟคุณภาพคู่ก็มาในผลักกาแฟจะรวมเจริญยางสักแก้มได้ปีชนำบุญลูกตินบันกับจอดำกาแฟจากยูชนำดำใบดำกาแฟใส่นี่จะปูกาแฟปนัตตะพันบ้านบนตีกะใส่กำดังอภิบวรจนอบอดแค่ดักน้องตัวตัวสกอลเจียปูดเดิมกรุบขนาดดำใบลวกเลือดตีบซาเลือดตึกเจ็ดบางปอนแดงดำเบิกตุลีองปีกาแฟธรรมดาคือกรอบเปียโตยตีปีคือทะเลชนุลกับชกายจีจรานจำในกาแฟนี้สหอยเตียบเจียงดำบรรทบบรรทบสำเร็จปรุงบุญเต้ามวยแหกตา คนเดียบบันดักจีจูมุกนึ่งกัตยานุเพียบแต่งแต่บานเทนีขนมกาผลัดก็โดยเจี๊ยขนมกาลวกโดตั้งปีชนำปีปอนมาพิมุ้ยหมกดอลเป็นนี้ดอลแรกใต้ดำบันวัตถุเทียดกาแฟก็สร้างบันประบายกรมจมเรียนกสิกรรมสหกุมฉลองตามริยานุประสาจมรวยเตวิเชียสักไปเจอกันเต้บังเกิดหนึ่งอภิวัตสหกอ
thôi chưa khấn cứ đâm bay chấm núi các sĩ co phật lật chè rập hiệp prom chấm mũi nút bằng cấn cà prà prà hiệp chân lươn nơi vật chia sắp bằng chia cả vật chia khăn ông ca cài prà đấy đâm bay rẽ xa lạc nạn đấy lý cà pịa đâm bắn đâm cà phê quân được hiệp của tổ chức lại cái vùng sản chặt tăng một vinh đồng bằng phần lật và một đúng tam tự bằng cơ bản đa xã có ông ca cả sẽ có đồng bay tăng vì nút anh cập hiếp nâng miên ca tôi bị nứt nông xã cúng trả lời top sản một bố ông pi bị chưa kết tết chưa bị xếp ban ca chầm núi rồi bỏ ông cập hiếp ai chỉ vật cắm đây xã ca việc xây tiền lãi nên sọc hồng ngự không đậm đặc cả ní còn bóng tè bơ tầm đập oi tức rõ projection coi chập đầm promo ấp cò nên sát nơi lơ việc xây phòng đầy projection mua chấm nón xây tiết chia dọc ấp cò nên sát tiền lãi đôi chia sầm đánh mua sầm ráp nên sát cho lập hồi chia mỗi khay một ní mỗi ngày bị đón bong hồ minh tuấn dọc sầm đánh từ bong tre sơn mỗi ngày bọn bàn 74 kg để chia rôm tứ ruộng bàn chấm nếp muôn nút ban tài chiên 1 kg tê chấm nồi mỗi ngày ban pì 400 đồng đal pram 400 nơi tam break sở thưởng projection dọc mông cà la thông sầm ráp chập tre thông thông mông cà la tối sầm ráp chập tre lình break ní tre cho chân tớp miêu mi nê sát ban chân chiên bảy bốn tháng ngày muốn mấy cái đào tre cho chân ban pì bầm pì đào bầm 7 kg phía chân cứ tre lình tức ní tê tê chọn đặc hay cả đặc tre chân chiên tiết pro tức sợ cho chập tre khnông việt tre khnông tre lăng bóc ban chung môn tình phim tre sloan prahe 130 pound 1 kg tre lính tre sao xem tiết ban bị đắp đã đập bầm bọn đông khăn 1 kg trong đây tre ngóp ban bị chỉ chuẩn chiết về thuê mắm đập bấy miền prà trong đồ bàn thềm bọn phụ nam khnì một thuê tre chấn cứ sập bay tre ngóp chân ban tre chân cứ thuê tới ban prà chân bờ tết chạy khnì thuê cứ prà tết rồi đây tre cho break có chia sẻ nhà xâm ra rồi đây tức mối tiết chập bằng chập tụi bay tức chân năm đi mình thông về cái đấy bàn tay có nằm mô ca nghe rộng xì thể đập hiếp ai bởi dự chân phòng đầy tức chụp đơn một đoạn bàn phục cung phụ lập bắp cực xâm rạp viên sảy đập bấy bởi dự chân chập đầm ai rực đơn xâm rõ đại chia rực đơn xâm khẳng bông phốt khăn ông chân năm các mạng vị thi bỏ đề miên bên đi chập tay bàn này xâm thay âm đặc cân chấm bó ca dục chất tục nặng tất sản áp bi xâm nặng tất sản áp chân cực mạch chất hàng.